សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅខត់ខ្លួនឯងមិនត្រូវយកមិនត្រូវយក
អូមែនមែនគាត់អត់ខ្ពស់ទេគាត់កើតមកគាត់អត់យកម៉ែកមកអាកុយបាទអាប្រាក់ក្បាលហេងបើគ្មានក្បាលអញយកហេងមកទេហើយមិនដឹងទៅធ្លាក់ទៅដល់នរោចអោអាចិនណាទេអើយក្បាលខ្ញុំមកអត់មានក្បាលអញយកខ្ញុំមកទេចុងអូអីអូហើយមិនបីក្បាលអត់ទេខ្ញុំមានហើយខ្ញុំនឹងច្រឡំច្រឡំបែបនេះក្បាលខ្ញុំនេះអូក្បាលហេងបាទប្រាប់ទៅអញមកប្រៀបធៀបជាមួយកូនអញបើអញប្រៀបស្ងាត់កូនអញប្រៀបដូចជាកែវដល់ថ្លាឆ្វេងហឹមដូចកែវអើកែវដូចពេងសោះនោះដូចផងឯងដូចពេងផងណាកែវដូចពេងហេតុទៅយកនំឯងទៅប្រៀបដូចកែវអូកាយបាទតែកូនឯងវាជាកែវបងពុកហើយបើកូនឯងទៅរោវាប្រៀបដូចជាថោបងពុកទៅកូនអូយើងយើងបើចង់យើងអាចខ្លាចក្រុមអាកុយហើយគាត់មានលេខស្អីជាមួយអញទេអញគឺជាសិទ្ធិបាទហើយអ្នកបំរើអញហើយគួរឡើងតែដឹងថាលោកដាក់ហើយគឺលោកដាក់អីបាទណាបាទអញអត់ចង់ដេកក្បាលហើយចេញទេបាទអញទុកហើយណាណែកូនឯងសម្រាប់ចិត្តមើលបើកូនឯងស្រឡាញ់វាចាកូនឯងអញ្ចឹងលះលះហានអើបោជានឹងវិញ្ញាណខាងឯងខ្មោចឯងមែនទេកូនក៏រំពងបីដូចជាសក្ការៈសក្ការៈបុកជាអ្នកមានគុណដល់កូនដល់ណាយឲ្យមានគុណដល់កូនចាចាសុំបីទៅសម្លោយពុំមួយវាភ្លើខ្លួនកូនអឺបុកតិចតាំងសម្លោយសម្លោយបីឲ្យគ្មានឲ្យទៅហួយចាអឺកូនស្រឡាញ់បុកណាស្រឡាញ់ស្រឡាញ់ឲ្យត្រូវចាអឺកូនស្រឡាញ់ណាស្រឡាញ់ណាHey, no, my name's Tom!
អើយអើមើលយាយខ្ញុំសំសារអំពើថាខ្ញុំអ្នកក្រលអាហារទុំចောက်នៅស្រឡាញ់កូនគាត់ហេតុអីហេតុអីក៏គ្មានអ្នកណាជឿខ្ញុំអីខ្ញុំមានបើសុំខ្ញុំមានថ្ងៃមុខឯក្រោយខ្ញុំប្រាក់អូអូខ្ញុំនឹងយកលុយមានប្រាក់របស់ខ្ញុំទៅទៅនឹងកូនគាត់ធ្វើជាប្រពន្ធរបស់ខ្ញុំឲ្យបានអូយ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 អ
ៀបជួយឲ្យដឹងខ្លួនអូអូនឯងអ្នកជួយមិញអើយដៃទៅហើយមិញទៅណាទៅណាជួយចាប់ត្រាច់អាស័យឲ្យមិញអូមិញចាប់ហើយបាទអាអូនអើយអាអូនឯងអើវ៉ាន់ឯងឪពុកម្ដាយឯងនៅរស់ទេបច្ចេកអត់នេះចាប់មិញញ៉ាំមិញចាប់ហើយនិយាយពីឪពុកម្ដាយឯងមានតែកព្រៀបបាទកព្រៀបឪពុកម្ដាយស្លាប់អស់ទៅសរម៉ែឪឪពុកម្ដាយម៉ែឪដូចគ្នាណាអត់ទេម៉ែឪធំអូអញ្ចឹងអូនឯងរត់ថ្ងៃកំព្រាបាទឥឡូវធ្វើកូនធំមិញទៅអញ្ចឹងអូមិញរត់ថ្ងៃនោះនៅតាមម្នាក់ឯងទេទៀតប្រពន្ធណាប្រពន្ធនេះលុយចងការប្រាក់គ្រប់កន្លែងគ្មានអ្នកណាជួយមើលទេមកឥឡូវមិញនាំទៅស្គាល់ផ្ទះមិញអូឥឡូវមីកាទីលុយគេសិនអត់សួរចិត្តខ្ញុំទេហេអត់ទេអញយកទៅកូនធំមកមកតែមកមកហើយទៀតអាឡាហាមអាឡាហាមហើយទៅអាឡាហាមមើលសាច់ឈាមមានសជាងមុនអើយអើយអើយអាខ្ញុំពីមានតែខ្វាយជាងមុនអើយនេះធំតាមិនអើយអើយលោកដំខៅទីកោអាអឺម៉ែអាម៉េចអើយមកខ្ញុំសុំរោកន្លែងអង្គុយតិចមកវាមកពីឆ្ងាយវាឈឺខ្នងឈឺចង្កេះអ្នកលោកសិទ្ធិនេះចាចាចាខ្ញុំយកហើយអាអូនកូនឯងចុកជើងឯងមុននេះមុននេះមុននេះជើងលោកលោកសិទ្ធិនេះជើងអុយចុកជើងអើហៀមលហាមអីបងអង្គុយរងងាប់ឯងអង្អោះអង្អោះទៀតអត់ទៀតទៅវាយគាត់ចឹងគាត់ហើយកន្លែងនឹងអញឲ្យហែងអុយហែងតាក់លាភាពហាមយ៉ាយហែងអត់ទៀតដឹងក្បាលដឹងតុយអីអាវាយមានខ្យល់នេះមកបកកាជឺអញគ្មានសិល្បៈចេះវាយអញចេះវាយតាមសិល្បៈឯងវាយខំអ្នកលោកបាទអុយមកសំភៃនេះហែងហែងហែងអីអត់ដកអីអត់ដកអីអត់ទៅខ្លួនផងហែងដឹងខ្លួនហែងអត់ហែងនឹងទៅអង្គុយគ្នាចេះអត់ថាមានមានរឿងអីទីកោដល់ទៅមកឲ្យពួកអាលាហេមលាហាមណាពួកអាណាលាហេមលាហាមអានឹងវាកពូលមហាលាហេមលាហាមអាលាហេមលាហាមអូឯងអត់ព្រះបាទកូនប្រុសខ្ញុំហ្នឹងអីបាទកូនប្រុសខ្ញុំហ្នឹងអីលាហេមលាហាមអាណាទេអាកោយហ្នឹងអូទៅមើលរឿងកំ្លែងហែអពងលេងឯងដើរម៉ូតណាកូនប្រុសខ្ញុំបាទកូនធัวខ្ញុំមនុស្សវាល្អណាស់កូនធัวចាអូអំណរគុណមួយជា100អំណរណែលោកសិទ្ធិវ័យក្មេងជើងជួយកុំប៉ាហាមណែណែណែលោកសិទ្ធិសំដាំងអុយទាំងអីហ្នឹងចាំចាំខ្ញុំប៉ះឲ្យលោកសិទ្ធិវ័យក្មេងចាំពីថ្ងៃនេះទៅទ្រព្យសម្បត្តិខ្ញុំទាំងប្រមាណបំណុលរបស់លោកអូនឯងទៅស្ាក់ខ្ញុំឲ្យកូនខ្ញុំអ្នករ៉ាប់រងចុកចាប់ចុកជើងចុកជើងណែវ៉ៃមិនកុំពីចូលមកលេងណាមកកាយវ៉ៃមិនដឹងបង្កាយឯងចាក់អីអើអុយមានហ្នឹងណាណាប់ចិត្តខ្ញុំណែណែចូលខ្ញុំឯងតែតែទីកូនគេបកកា
តរោបានទេសំខាន់ឲ្យតែមនុស្សវាមានកំណត់អ្នកគាត់ខ្ញុំដើរតាមផ្លូវឈឺនោះមិនតែស្គាល់គ្នាសោះជួយរឹកជួយឆ្លៀតជួយសម្បាច់តែសម្បាច់ជើងតែសំខាន់ហ្នឹងខ្ញុំភ្ញាក់ឡើងនឹងត្រង់សម្បត្តិខ្ញុំមានប្រមាណនៅទាំងអស់ចាំតែតែនោះមនុស្សត្រង់មនុស្សសោកោតត្រង់សម្បត្តិអាចរោបានសំខាន់ឲ្យចេះលេងអោចាអញឡាក៏ឲ្យតែចំណេះស្ទូអីចំណេះគេវាប៉ះប្រកតហ្នឹងហើយយកទៅខុសទីខុសទេហ្នឹងហើយណាណាលេងអោអូកូនយ៉ាងណាកូនខ្ញុំចេះលេងភ្លេងអូចេះតែគាត់សិល្បៈពេញខ្លួនបាទហ្នឹងឯងចិត្តខ្ញុំសូមតដឹងខោតឲ្យហ្នឹងឯងអត់អីទេគូភ្លេងម៉ាច់ទៅណាចាអរគុណបាទអរគុណចាំទៅរកមកខុសឈ្នោះពីសំដីបាទអរគុណចា